Update តម្លៃហាងឆេងមាសជូនដល់បងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះថ្ងៃទី6ខែមិថុនាឆ្នាំ2025តម្លៃហាងឆេងមាសបានបើកផ្សារនៅតម្លៃ3353ដុល្លារនៅក្នុងមួយអោនក្នុងទីផ្សារអន្តរជាតិឬក៏ស្មើនឹង4039ដុល្លារនៅក្នុងមួយតម្លឹងនៅក្នុងប្រទេសកម្ពុជាគិតត្រឹមម៉ោង9:05នាទីព្រឹកនេះតម្លៃហាងឆេងមាសបាននឹងកំពុងតែជួញដូរនៅក្នុងតម្លៃ3362ដុល្លារនៅក្នុងមួយអោនក្នុងទីផ្សារអន្តរជាតិឬក៏ស្មើនឹង4050ដុល្លារនៅក្នុងមួយតម្លឹងនៅក្នុងប្រទេសកម្ពុជានៅម៉ោង7កន្លះយប់នេះនឹងមានព័ត៌មានសំខាន់3ព័ត៌មានទី1គឺចំណូលគិតជាមួយម៉ោងនៅក្នុងសហរដ្ឋអាមេរិកព័ត៌មានទី2គឺកំណើនអ្នកអត់មានការងារធ្វើនៅក្នុងសហរដ្ឋអាមេរិកនិងព័ត៌មានទី3ដែលជាព័ត៌មានសំខាន់បំផុតគឺកំណើនការងារធ្វើនៅក្នុងសហរដ្ឋអាមេរិកដែលចេញផ្សាយពីការិយាល័យស្ថិតិការងាររបស់សហរដ្ឋអាមេរិកព័ត៌មានមួយនេះដែលធនាគារធំៗលើពិភពលោកក៏ដូចជាអ្នកវិនិយោគិនធំៗកំពុងតែរងចាំទិន្នន័យ data ការងារមួយនេះសម្រាប់ព័ត៌មានមួយនេះនឹងធ្វើឲ្យតម្លៃហាងឆេងមាសប្រែប្រួលពីចន្លោះ10ដុល្លារទៅ70ដុល្លារចង់ដឹងព័ត៌មានលម្អិតសូមចូលទៅទស្សនាលើការវិភាគប្រចាំថ្ងៃលើគេហទំព័រ Facebook, YouTube PP Link Security។